ខ្ញុំអាចគីមគូនឹងសូមអាននៅសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីពីសិទ្ធិជនជាតិដើមមាត្រាទី21 1ជនជាតិដើមទាំងឡាយដោយគ្មានការរើសអើងមានសិទ្ធិលើកកម្ពស់លក្ខខណ្ឌសេដ្ឋកិច្ចនិងសង្គមកិច្ចរួមមានដូចជាក្នុងវិស័យអប់រំការងារការបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងបណ្ដុះបណ្ដាលឡើងវិញលំនៅឋានអនាម័យសុខភាពនិងសន្តិសុខសង្គ្រោះ2រដ្ឋទាំងឡាយត្រូវចាត់វិធានការប្រកបដោយប្រសិទ្ធភាពហើយប្រសិនជាចាំបាច់ត្រូវចាត់វិធានការពិសេសដើម្បីធានាដល់ការបន្តលើកកម្ពស់លក្ខខណ្ឌសេដ្ឋកិច្ចនិងសង្គមកិច្ចរបស់ខ្លួនរដ្ឋត្រូវយកចិត្តទុកដាក់ជាពិសេសលើសិទ្ធិនិងសេចក្តីត្រូវការពិសេសរបស់ជនជាតិដើមទាំងឡាយដែលជាមនុស្សចាស់ស្ត្រីយុវជនកុមារនិងជនពិការកថាខណ្ឌទី1នេះយើងខ្ញុំបានអត្ថាធិប្បាយពីម្សិលខ្លះហើយឥឡូវហ្នឹងបកស្រាយថែមបន្តិចតិចតទៅទៀតចុះมันមានការខុសអ្វីពីម្សិលមិញទេនៅក្នុងកថាខណ្ឌទី1ហ្នឹងមានចំណុចពីគឺថានិយាយពីជនជាតិដើមយើងមានសិទ្ធិដោយគ្មានការរើសអើងពីអង្គការណាឡើយគ្មានការប្រកាន់ពូជសាសន៍ពីអង្គការណាឡើយយើងមានសិទ្ធិលើកកម្ពស់ឬធ្វើយ៉ាងម៉េចឲ្យចម្រើនឡើងវិញនៅលក្ខខណ្ឌសេដ្ឋកិច្ចនិងលក្ខខណ្ឌសង្គមកិច្ចពីរហ្នឹងជារឿងធំណាសេដ្ឋកិច្ចនិងសង្គមកិច្ចហ្នឹងនៅក្នុងសេដ្ឋកិច្ចហ្នឹងធ្វើម៉េចក្នុងវិស័យអប់រំធ្វើម៉េចឲ្យយើងមានធនធានរដ្ឋត្រូវតែជំនួយធ្វើយ៉ាងម៉េចឲ្យបងប្អូនប្រជាពលរដ្ឋនឹងបើកសាលារៀនឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរក្រមរៀនភាសាខ្មែរទៅតាមសេចក្តីហ្នឹងហើយការងារអញ្ចឹងដែរបងប្អូនខ្មែរក្រមដែលជាជនជាតិដើមហ្នឹងអត់ការងារធ្វើរដ្ឋត្រូវតែជួយជំរុញក្នុងការរកការងារជូនដល់ប្រជាពលរដ្ឋខ្មែរក្រមដែលជាជនជាតិដើមហើយការបណ្ដោះបណ្ដាលឬក៏បណ្ដុះបណ្ដាលឡើងវិញនៅវិជ្ជាជីវៈពីម្សិលលោកទេថេនបានអត្ថាធិប្បាយច្បាស់លាស់ហើយគឺបើជនជាតិខ្មែរក្រមណាមួយដែលមានការណែខ្វះខាតឬក៏ទន់ខ្សោយនៅមុខរបររកស៊ីតម្រេះវិជ្ជាផ្សេងផ្សេងក្នុងកិច្ចការងារក៏រត់ត្រូវតែមានសាលាបច្ចេកវិទ្យាឬក៏បច្ចេកទេសបង្ហាត់ឲ្យកូនចៅយុវជនខ្មែរក្រមរៀនបានត្រឹមត្រូវហើយបើសិនជាអ្នកដែលបានរៀនរួចហើយឈប់យូរពេកក៏ត្រូវតែហាត់ឡើងវិញជួយបង្ហាត់ជួយបង្រៀនឡើងវិញដើម្បីឲ្យមុខរបរចំណេញរបស់ខ្លួនហ្នឹងមានការឯកទេសមួយមុខមួយមុខអាចធ្វើការងារបានរកកម្រៃចិញ្ចឹមជីវិតហើយផ្នែកខាងវិស័យមួយទៀតហៅថាអនាម័យរដ្ឋត្រូវធ្វើយ៉ាងម៉េចដើម្បីជួយជំរុញឲ្យប្រជាពលរដ្ឋខ្មែរក្រមនិងប្រជាពលរដ្ឋទូទៅក្នុងប្រទេសវៀតណាមនឹងជាពិសេសគឺខ្មែរក្រមហ្មងនៅដែនដីខាងត្បូងហ្នឹងឲ្យរស់នៅមានភាពអនាម័យការប្រើប្រាស់ទឹកស្អាតបានទឹកណែពិសាស្អាតគ្រប់គ្រាន់ហើយនឹងសុខភាពរឿងសុខភាពជារឿងមួយដ៏ធំត្រូវចាត់វិធានការយ៉ាងម៉េចឲ្យមានមន្ទីរព្យាបាលណែសុខភាពដូចជាមន្ទីរពេទ្យឬក៏មន្ទីរមណ្ឌលណាមួយសម្រាប់ឲ្យកូនចៅប្រជាពលរដ្ឋហ្នឹងបានទៅព្យាបាលពេលមានជំងឺផ្សេងៗហ្នឹងចូលទៅព្យាបាលដោយអត់យកថ្លៃឬក៏យកថ្លៃដោយថោកមិនឲ្យយកទៅតាមចិត្តដែលត្រូវការចង់បាននោះឡើយហើយទី4មួយបន្តទៀតទី4គឺនិយាយពីសន្តិសុខសង្គ្រោះហ្នឹងយើងបាននិយាយពីម្សិលហើយសន្តិសុខសង្គ្រោះហ្នឹងភាសាខ្មែរខ្លះគេហៅថាសន្តិសុខសង្គមលោកទៀថេនក៏អធិប្បាយពីម្សិលមិញបានច្បាស់ដែរហើយគឺថាធ្វើយ៉ាងម៉េចដើម្បីឲ្យ
ឲ្យប្រជាពលរដ្ឋហ្នឹងជាពិសេសនៅក្នុងនេះគេនិយាយពីរឿងជនជាតិដើមហ្នឹងតែម្ដងធ្វើម៉េចដើម្បីឲ្យប្រជាពលរដ្ឋខ្មែរក្រមជាជនជាតិដើមហ្នឹងឧទាហរណ៍ថាគាត់ចាស់អត់មានសមត្ថភាពកម្លាំងធ្វើការបានទេរដ្ឋត្រូវតែមានវិធីយ៉ាងណាដើម្បីជំនួយដល់អ្នកទាំងនោះជួយដល់អ្នកទាំងនោះក្នុងការរស់រានមានជីវិតឲ្យបានត្រឹមត្រូវមិនមានបណ្ដោយឲ្យប្រជាពលរដ្ឋខ្មែរក្រមដេកអត់បាយអត់ទឹកស្លាប់ដោយសារអត់បាយនោះទេហើយសម្រាប់ដែលអ្នកអត់ការងារធ្វើឬក៏ធ្វើការទៅបានលុយកាក់មិនគ្រប់គ្រាន់ក៏រត់ត្រូវតែជួយជួយដែរជួយយ៉ាងម៉េចជួយបំពេញថែមួយវគ្គទៀតដើម្បីឲ្យបានគ្រប់ក្នុងការចាយវាយចិញ្ចឹមជីវិតប្រចាំថ្ងៃឬក៏អ្នកអត់ការងារធ្វើសោះក៏រត់ត្រូវតែជួយឬក៏អ្នកដែលមានការពិការឬក៏ពិការធ្វើកិច្ចការអ្វីមួយមិនបានក៏រត់ត្រូវតែជួយដូច្នេះនៅក្នុងអាសូសូរីជួយទីហ្នឹងភាសានៅក្នុងសង្គមរបស់យើងហ្នឹងមិនឃើញមានប្រព័ន្ធហ្នឹងទេពីព្រោះប្រព័ន្ធនេះប្រទេសអរិយប្រទេសដែលគេមានមហាសេដ្ឋកិច្ចជឿនលឿនបានគេអាចប្រព្រឹត្តទៅបានតាមដែលខ្ញុំតាមដានមើលទៅក្នុងពិភពលោកហ្នឹងមានតែប្រទេសអូស្ត្រាលីមួយទេដែលខ្ពស់ជាងគេទាំងអស់ក្នុងសង្គមសូសូរីជួយទីនៅក្នុងអូស្ត្រាលីហ្នឹងខ្ពស់ជាងបណ្ដាប្រទេសផ្សេងៗហើយនៅក្នុងអានេះនិយាយពីកថាខណ្ឌទី1ចូលកថាខណ្ឌទី2ហ្នឹងក៏មិនមានអ្វីខុសផ្សេងពីកថាខណ្ឌទី1ប៉ុន្មានទេគ្រាន់តែក្នុងកថាខណ្ឌទី1នោះនិយាយពីជនជាតិដើមហ្នឹងមានសិទ្ធលើកិច្ចការទាំងអស់ដែលខ្ញុំបានអត្ថាធិប្បាយហ្នឹងដល់ទី2វិញបើសិនជាជនជាតិដើមហ្នឹងមានសិទ្ធហើយធ្វើទៅវាមិនរួចរដ្ឋត្រូវតែចេញមុខណាត្រូវតែចេញចាត់វិធានការចាត់វិធានការដោយប្រសិទ្ធភាពដើម្បីជួយជំរុញនៅអ្វីជួយជំរុញនៅការធ្វើយ៉ាងម៉េចឲ្យបានរីកចម្រើនឡើងវិញនោះថាលើកកម្ពស់លក្ខខណ្ឌនៃសេដ្ឋកិច្ចនិងសង្គមកិច្ចរបស់ខ្លួននេះហើយនឹងបើសិនជាការជួយជំរុញចាត់វិធានការមិនបានជោគជ័យត្រូវការកលិញណាពិសេសទៅទៀតត្រូវតែຈັດការទៀតនៅក្នុងអង់គ្លេសគេថា take effectiveMeasure and take special effective measure មួយទៀតឃើញទេមិនត្រឹមតែចាត់វិធានការប្រកបដោយប្រសិទ្ធភាពទេចាត់វិធានការដ៏ពិសេសមួយដែលប្រកបដោយប្រសិទ្ធភាពដើម្បីជួយដល់កិច្ចការដែលខ្ញុំបានអត្ថាធិប្បាយនៅកថាខណ្ឌទី1ហ្នឹងជួយឲ្យបានយ៉ាងម៉េចរដ្ឋត្រូវតែជួយពោះសង្ឃឹមថាប្រជាពលរដ្ឋខ្មែរក្រមដែលធ្វើឲ្យបានទៅជាខ្លួនឯងនេះធ្វើមិនបានទេហេតុម៉េចបានថាធ្វើមិនបានមកពីតាំងពីឆ្នាំ1975ដែលកុម្មុយនីសវៀតណាមបានចូលកាន់កាប់ភាគខាងត្បូងមកដល់ឆ្នាំ1976ចេញច្បាប់តបដងហ្នឹងសមរកម្មសមរភាពឯហ្នឹងដីធ្លីដែលប្រជាពលរដ្ឋខ្មែរក្រមធ្លាប់តែមានរាប់ហិកតាគ្រួសារខ្លះតរាប់រយហិកតាហ្នឹងយកដីធ្លីរបស់ពួកគ្នាអស់អាហ្នឹងគេហៅថា deprive from themគេថាដកហូតចេញពីគ្នាហើយចែកទៅឲ្យត្រឡប់ទៅវិញនៅសល់បន្តិចបន្តួចឧទ្ធើឲ្យអ្នកទាំងអស់ហ្នឹងវាធ្លាក់ទៅជាអ្នកទុនខ្សោយក្រីក្រហើយពីរយៈពេលមកដល់ឥឡូវហ្នឹងវា40ឆ្នាំផ្លាយហើយដូច្នេះប្រជាពលរដ្ឋក្រផ្នែកក្រមដែលជាជនជាតិដើមហ្នឹងវាបាត់បង់នូវសមត្ថភាពក្នុងការដែលលើកស្ទួយនូវសេដ្ឋកិច្ចឬក៏សង្គមកិច្ចរបស់ខ្លួនឡើងវិញដូច្នេះក្នុងកថាខណ្ឌទី2ហ្នឹងក៏រត់ត្រូវតែចាត់វិធានការយ៉ាងណាបើសិនជាចាត់វិធានការទី1មិនបានត្រូវតែមានវិធានការទី2ដែលហៅថាពិសេសមួយទៀតដើម្បីជួយជំរុញដោះស្រាយដល់ផ្នែកខាងសេដ្ឋកិច្ចនិងសង្គមគិច្ចឲ្យប្រជាពលរដ្ឋខ្មែរក្រមដែលជាជនជាតិដើមហ្នឹងរស់នៅបានត្រឹមត្រូវហើយមានចំណុចមួយកង់ទៀតបន្តមកទៀតរត់ត្រូវតែយកចិត្តទុកដាក់ពិសេសលើសិទ្ធិនិងសេចក្តីត្រូវការរបស់ជនជាតិដើមទាំងឡាយណាដែលមានវ័យចាស់ចរាដូចខ្ញុំបានមានសាសវ័យចាស់ចរាឬក៏ស្ត្រីយុវជនកុមារនិងជនពិការណោះហ្នឹងស្ត្រីហ្នឹងក៏ឧទាហរណ៍ដូចជានេះចឹងបើនៅក្នុងប្រទេសអូស្ត្រាលីនេះស្ត្រីដែលមានផ្ទៃពោះពេលសម្រាលកូនហ្នឹងក៏រត់តែឡូវហ្នឹងគេចេញវិធានការជួយដែរជួយដើម្បីពីព្រោះពេលសម្រាប់បុតនឹងមិនអាចទៅធ្វើការបានទេក្នុងរយៈពេល6ខែទៅ1ឆ្នាំហ្នឹង
ដូច្នេះរដ្ឋត្រូវមានចំណេះថាវិការមួយភាគណាមួយដើម្បីជួយដល់ជំរុញដល់គ្រួសារនឹងដើម្បីឲ្យបានរស់នៅដោយសុខស្រួលអាការដែលយើងនិយាយក្នុងកថាខណ្ឌទី2នេះនិយាយពីរដ្ឋវៀតណាមនឹងរដ្ឋាភិបាលវៀតណាមនឹងមានការធ្វើខុសឆ្គងមកលើខ្មែរក្រមដែលជាជនជាតិដើមនឹងយ៉ាងច្រើនដោយដកហូតសិទ្ធិណាដកហូតដីធ្លីដកហូតនៅអ្វីដែលជាខ្មែរក្រមមាននឹងសូម្បីតែការរៀនសូត្រនឹងក៏មិនចង់ឲ្យរៀនដែរមិនចង់ឲ្យបើកសាលាវត្តផ្សេងផ្សេងគ្រប់វត្តទាំងអស់ហ្នឹងយូទូបបង្ខំលោកមិនចង់មិនហ៊ានមិនឲ្យបើកសាលារៀនភាសាបាលីអីឬក៏លោកណាដែលមិនសូវស្ដាប់ប្រកបហ្នឹងគឺមិនឲ្យធ្វើហ្មងនេះជារឿងមួយដែលគួរឲ្យឈឺចាប់ដែលរដ្ឋាភិបាលបានទទួលឯករាជ្យហើយថាបានជោគជ័យបានឯករាជ្យហើយហេតុម៉េចបានធ្វើបាបប្រជាពលរដ្ឋខ្មែរក្រមដល់ថ្នាក់ហ្នឹងអួយដល់មកបច្ចុប្បន្ននេះសូម្បីតែខ្មែរក្រមរស់រៀនមានជីវិតបានមានភាសាសាសមានអក្សរសាសមានប្រពៃណីទំនៀមទម្លាប់ប្រវត្តិសាស្ត្រដែលឋិតនៅបានអាស្រ័យតាមវត្តអារាមឥឡូវហ្នឹងរដ្ឋាភិបាលព្យាយាមបញ្ចុះបញ្ចូលប្រសង់ប្រមាណអង្គដែលជាមន្ត្រីសង្ឃហ្នឹងទៅប្រជុំនៅហាណូយឲ្យចុះហត្ថលេខាដើម្បីនៅក្រមការត្រួតត្រារបស់ណែសមាគមពុទ្ធសាសនាមហាយាននោះឥឡូវហ្នឹងវាយើងបញ្ចូលដល់ថ្នាក់មួយដែលថាយ៉ាងម៉េចដែលថាយើងវាវេទនាវាលំបាកហ្នឹងវាខែលំបាកខែមួយជាន់ទៀតលំបាកយ៉ាងម៉េចពីមិនយើងចង់បួសចង់អីឲ្យកូនចៅទៅបួសប្រហែលជាមិនបាច់សុំច្បាប់អ្នកណាទាំងអស់ហ្នឹងគាត់ថាអញ្ជើញញាតិមិត្តជិតខាងអីហ្នឹងឲ្យដឹងឮធ្វើបិណ្ឌទៅយកកូនទៅបួសនៅក្នុងវត្តហ្នឹងចាតិការព្រម9ហ្នឹងដាច់ស្រេចហើយឥឡូវមិនស្រួលទៅសុំច្បាប់ដល់រដ្ឋឬក៏សុំច្បាប់ដល់អ្នកមន្ត្រីសង្ឃផ្នែកខាងពុទ្ធសាសនាមហាយានរបស់យួននោះទៀតអានេះធ្វើយ៉ាងធ្វើអញ្ចឹងយូរទៅខ្មែរយើងវាអស់មុខនទីធ្វើការអ្វីមួយយើងទៅសញ្ញេប៉ុកឲ្យគេទៅហើយការសញ្ញេហ្នឹងយើងមិនបានមិនមកសួរយោបល់បងប្អូនប្រជាពលរដ្ឋខ្មែរក្រមឲ្យដឹងសិនមិនយើងសញ្ញេឲ្យគេហ្នឹងពីព្រោះរឿងនេះជារឿងមួយធំសម្រាប់ប្រជាជាតិខ្មែរក្រមមិនមានជារឿងផ្ដាល់ខ្លួនរបស់បុគ្គលម្នាក់ទេឯកាលណាបើយើងសញ្ញេទៅហើយវាជាប់ចម្ពាក់នោះហ្នឹងអានេះខ្ញុំនិយាយទៀតពីមិនមកឥឡូវហ្នឹងបើសិនជាមានអង្គការសហប្រជាជាតិចុះទៅយើងនៅឯក្រៅយើងស្រែកអាងប្រាប់ថាអូយើងខ្មែរក្រមមានវត្ត461វត្តសប្ដាហ៍ថ្ងៃហ្នឹងណាវត្តមាននៅកម្ពុជាក្រមហ្នឹងហើយដល់ពេលអង្គការសហប្រជាជាតិចុះទៅចង់ឃើញវត្តខ្មែរហ្នឹងមិនស្រួលយួនគេដឹកទៅឲ្យអង្គការសាសនាយួនពួកគេប្រធានគេចង់យកទៅកន្លែងណាយកទៅគេយកទៅរៀបចំនៅវត្តណាមួយដែលគោរពរាប់អានគេធ្វើតាមគេហ្នឹងគេយកទៅវត្តហ្នឹងតែមួយទៅចប់រឿងបាត់ហើយយើងមានអីណាសាសនាទៅជាយួនបាត់ហើយអានេះវាធ្លាក់ចូលទៅក្នុងសម័យលោកតាអុកញ៉ាសើងកុយដែលគឺថាពួកណារដ្ឋាភិបាលយួនហ្នឹងឲ្យប្រសង់ខ្មែរហ្នឹងឲ្យធ្វើយ៉ាងម៉េចឲ្យឆ្លៀកពាក់ខោអាវមិនឲ្យប្រើស្បង់ជាពួរទេឲ្យស្លៀកពាក់ខោអាវដូចប្រសង់មហាយានយួនហ្នឹងដែរប៉ុន្តែលោកតាអុកញ៉ាសើងកុយហ្នឹងគាត់ដោយសារគាត់ស្នេហាជាតិស្រឡាញ់ពុទ្ធសាសនាខ្មែរហ្នឹងគាត់សុខចិត្តបលីជីវិតឲ្យយួនកាត់កគាត់ລັບដើម្បីឲ្យសាសនានៅដល់ឥឡូវកន្លងមកប្រមាណ100ឆ្នាំមកដល់សម័យនេះចាប់ដើមបញ្ឆោតមន្ត្រីសង្ឃខ្មែរក្រម4 5អង្គដែលទៅប្រជុំហាណូយចុះហត្ថលេខាឲ្យគេអានេះនៅក្នុងខនេះនៅក្នុងកថាខណ្ឌទី2នេះចង់និយាយរឿងអញ្ចឹងចង់និយាយឲ្យច្បាស់ថាហេតុយ៉ាងម៉េចបានរដ្ឋាភិបាលនឹងចេះតែព្យាយាមបំបាត់ខ្មែរក្រមម្ដងតិចម្ដងតិចអាព្យាយាមរបៀបហ្នឹងបើយើងពិចារណាមើលឲ្យឃើញច្បាស់ថាព្យាយាមដើម្បីបំបាត់ពូជសាសន៍ដោយសន្តិវិធីសន្សំសន្សំទៅយ៉ាងណាមួយក្នុង50 100ឆ្នាំទៅមុខខ្មែរក្រមលែងស្អីកើតទេបើគ្មានអីធ្វើបានហេឡូហ្នឹងសពថ្ងៃនេះដោយសារមានបញ្ញវន្តខ្មែរក្រមណាយុវជនខ្មែរក្រមមួយចំនួនដែលបានស្ដាប់ហើយយល់នៅសិទ្ធិសេរីភាពរបស់ខ្លួនអំពីសិទ្ធិដែលអង្គការជាតិប្រកាសចេញមកហ្នឹងគេហៅថា UN Drip ហ្នឹងសេចក្តីប្រកាសរបស់អង្គការសិទ្ធិស្តីពីសិទ្ធិជនជាតិដើមបានយល់បានរៀនសូត្រខ្លះទៅក៏ចាប់ដើមមានការធ្វើសកម្មភាពតវ៉ាដោយសន្តិវិធីអ្នកទាំងប្រមាណអ្នកហ្នឹងក៏មិនហ៊ានប៉ុន្តែអ្នកណាដែលទៅស្ដាប់អ្នកហ្នឹងច
ចាប់ផ្ដើមមានកម្មវិបាលខ្មែរឬកម្មវិបាលយួនដែលធ្វើការជានគរបាលនៅខេត្តនៅសាលាស្រុកអីចឹងមកឃោសនាណែបំផិតបំភ័យអ្នកទាំងអស់ហ្នឹងថាកុំអោយទៅសេពគប់នៅហ្នឹងកុំអោយទៅស្ដាប់នៅហ្នឹងនិយាយមិនស្រួលតែចាប់តែដាក់គុកដាក់អីណានេះអានេះជារឿងមួយដែលបំបិតនៅសិទ្ធិសេរីភាពរបស់ខ្មែរក្រមមនុស្សងើបរួចប៉ុន្តែខ្ញុំសូមជម្រាបថាការដែលគៀបសង្កត់តឹងតែងយ៉ាងណាក៏ដោយអានេះជាទ្រឹស្ដីនៃធម្មជាតិមនុស្សយើងក្នុងសង្គមនីមួយនីមួយបើមានការគៀបសង្កត់តឹងយ៉ាងណាមួយការរើបំរះក៏ខ្លាំងខ្លាដូចគ្នាទៅវិញអាការដែលគៀបសង្កត់ខ្លាំងអាកម្លាំងដែលរើបំរះទៅវិញក៏ខ្លាំងដែរអានឹងសម្ពាធខ្យល់ដែលយើងគៀបតែសម្ពាធខ្យល់នឹងខ្លាំងខ្យល់នឹងក្នុងនោះកម្លាំងថាក់ចេញមកក៏ខ្លាំងដែរហើយខ្ញុំកណាសូមជូនពរសូមតែប្រគិនអង្គប៉ុណ្ណឹងជូនបងប្អូនខ្មែរក្រុមបើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ។